ស្វាគមន៍ទៅកាន់កម្មវិធីបរោះថាមពលជាមួយក្រុតស្រាបៀរក្រុតឆ្នាំមេដៃមាសពីមុនសិលិចសិនឆ្នាំ2020 ទទួលយកថាមពលជាមួយភេសជ្ជៈប៉ូវកម្លាំងក្រុតនិងក្រុតអាយភេសជ្ជៈ V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក